បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមរីករាយមកកាន់ Channel មានយូររបស់ខ្ញុំថ្ងៃនេះគឺសូមធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយបាទដែលមានចំណងជើងថាអគារថ្មីក្រសួងមហាផ្ទៃចំណាយ60លានដុល្លារចាប់ផ្ដើមសាងសង់ហើយបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមជួយចែកសារបាទម្នាក់មួយ Subscribe ពីជឿនឹងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តបន្តទៀតប្រចាំថ្ងៃបាទសូមរីករាយស្នាប់ដោយតទៅនេះនាពេលថ្មីៗនេះអគារស្ដីទីការថ្មីក្រសួងមហាផ្ទៃដែលមានទីតាំងនៅក្រសួងមហាផ្ទៃដដែលផ្លូវនរោត្តមដែលចំណាយថវិកា60លានដុល្លារចាប់ផ្ដើមសាងសង់ថ្ងៃនេះហើយដោយឡែកនេះព្រឹកថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2021សម្តេចក្រឡាហោសម្តេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអញ្ជើញចុះបឋមសិលាសាងសង់អគារស្ដីទីការថ្មីក្រសួងមហាផ្ទៃលើទីតាំងចាស់ស្ថិតនៅលើវិថីនរោត្តមសង្កាត់ទន្លេបាសាក់ខណ្ឌចំការមូនរាជធានីភ្នំពេញគូបញ្ជាក់ថាអគារនេះគ្រោងនឹងបញ្ចប់ការសាងសង់ខែសីហាឆ្នាំ2023ខាងមុខបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទជាចុងចប់នៃព័ត៌មានកសិនធការអរគុណចំពោះពុកម៉ែបងប្អូនបាទប្រិយមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមនុស្សព័ត៌មានឆ្នៃរកចាំបានរកកំផុសកុសកងទាំងឡាយឬក៏មានពាក្យបាទនៅលើកកាតចំណុចណាមួយនៃកិច្ចអានព័ត៌មានទាំងស្រុងនោះបាទគឺសូមមេត្តាខន្តីនិងអភ័យទោសផងបាទគឺសូមអរគុណសូមជម្រាបលាបាទ